Ok, sơ bông bồn này, ngày đang nhầm miền ấy vẫn mấy tầm chỗ bàn bồn bằng cọp đá chân sẽ bông bồn ở đó nè hay nếu không stock ní về miền hay Scorpion, SLX hay nâng Andre đầm bảy nè miền sạch cài bồn hay nâng miền ọp chẳng nè này anh ấy hay SLX DC XT chất sập HG nè ở đây nhầm bạc mờ nó không bảo mùi sắn chăm màu ấy mờ rụp chào càng không về đi bảo vệ ọp và bỏ đi Scorpion này và Scorpion này anh ấy SLX nhé anh ấy Scorpion đây này. Scorpion Twin cho mình sẽ làm mình Twin sân tiếp bạc rụp vào bóng bồn mưa và hay đi Scorpion đáy sẽ là Scorpion đấy chứ đi và khoản này miền bỏ á anh ấy việc sạch càng buồn hay về miền bỏ tiết hay ní ăn được rồi đọc bầm bầy không phải nên khả năng đấy trả lời ấy mơ càng không mơ ọt bọp đi sẵn và chẳng hạn đi ấy thọ đầy môi đường bà anh Scorpion đầy sắp đắm ấy đồ vơ chôm và bò chất buồn nè đầy sắp đắm đồ vơ chôm cái đảo bò chất buồn anh ấy claim mau tăng vì cái món tăng vì order mau mày không cứ cái buồn chất admin code admin nam đấy tại nhom nâng anh ấy toàn sầm ad đấy nè anh bạc cái mà cứ admin toàn sầm ad thế tại giờ nâng sầm ad bắt to vì thưa vì tàu ăn bọc này hỏi mẹ bóng phốn á chẳng mờ mới miền nó nam tích tích nữa nam lại lên tích tích cho mời nhầm sầm ad hai về chạy thêm tiếp cho đây riêng miền nam sang lớn lên tích anh ấy bong mơ đã toàn chút đó đúng chẳng sầm ad hai cứ sạch lên cái đồng này ok chẳng anh ấy ăn bỏ thế còn tái dương miên này dương miên sớm này oi vinh nhé là đã cho nó bỏ vinh sân ta hay ní mặc trọt tiết ấp đáy bàn tay dương miên sớm đôi kia sớm cà phê đôi kia ní đây swing nè rồi vào trong cái đảo đôi kia nè cho bóng bò rồi swing thở này ta chẳng dừng sớm mưa thì mới miền cột miền nam này anh ấy sàn ở miền cột miền nam này này toàn sầm đấy nhục chạy phải bóng bóng á giờ toàn man sầm tì bỏ ọp máu cứ thọt liềm mong sầm nó miền sầm ấy ra đấy không sầm tận đây sầm khăn tệ ta đã phần năng ai hà là ọt khăn dương time khăn ai cái này nè chụp xe lại nè bỏ xe này máu smooth đó cứ dương đặt lên khăn của mày tại độ ní sàn á chơi ní sàn chơi mình tích chưa sẽ đam mấy về riêng miền này nam tại nên tích ta chơi ní cứ lần mà cao mùa này nè hay phải chạy môi tiết đông ní ở miền nam đỏ qua trái và ở miền nam đỏ nè chỉ tôi phải chạy sầm nồng ok anh ấy chuyến ọt sòng ọt bàn tay miền sòng này nè ok chạm mờ này thiệt cho anh ấy SLX DC XT nè chất sập HG
94% នេះអានេះไอ้ sticker ជប៉ុនមករវល់ជុំកដាលដែរអានេះមានប្រអប់មួយ set ណា full box 7.4 ហើយកម្លាំងប្រាំង5គីឡូកន្លះទម្ងន់195បដាង7/1អានេះ MGL spool 3ណាគប់លេងនុយស្រាលលេងនុយអីស្រួលមកឆ្ងាញ់យើងទៅមើលបាទមកសំណុំហ្សេមទាំងអស់នេះមានទាំងការពារមានសបត់កណើតមានអីទាំងអស់អានេះដៃស្ដាំអូខេអានេះដៃស្ដាំតែស៊ូមមើលចិត្តតិច99មែនអានេះអត់ឆ្កត់អត់ស្នាមមានប្រេងមានខ្លាញ់អានេះអត់តន់សម្អាតដូចគ្នាបញ្ជាក់ប្រាប់បងប្អូនដុំអត់តន់សម្អាតហើយក្បាលខ្ចៅនៅស្អាតនេះក្បាលខ្ចៅនៅស្អាតអញ្ចឹងក្បាលខ្ចៅនៅស្អាតនេះជាប់ស្លាយតិចតិចដែលយើងអត់បានសម្អាតលេងមកពីក្រៅស្រុកណាអញ្ចឹងមកទឹកគឺគេលេងដែរតែដុំនេះស្អាតណាមានឆ្កូតមានស្នាមដុំនេះអានេះស្អាតស្មែនហ្មងហើយសលេងនេះស្អាតអូខេស្អាតបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍ឆាតមកអានេះមានសបុតកណាតមានអីមួយ set ណានេះទុកមកអភិសិនចាំមើលអីដោយសារវីដេអូនេះងាយហើយគ្រាន់តែធ្វើវីដេអូប៉ុណ្្នឹងសិនសម្រាប់បងប្អូនហើយចាំមើលស្អែកខ្ញុំសម្អាតអីហើយខ្ញុំអី review ម្ដងទៀតនេះមួយនេះស្កូពៀនមានអីប្រអប់មានសបុតកណាតអត់ចាំមើលសិនអានេះអីដៃស្ដាំណា HG ដែររង្វល់ជុំ7រង្វល់ជុំ 7.4 នេះហើយ 7.4 ប្រាំង5គីឡូកន្លះទម្ងន់215បដាង 7/1 រង្វល់មកជុំ 79 DC ចំនួនទី5 spool MGL ចំនួនទី1លេងនុយស្រាលអូខេដូចគ្នាជាមួយនឹងអីតេលេងបានឆ្ងាញ់ដូចគ្នាហើយអានេះមិនញងធំជាងអី SLX ណាអានេះមានសបុតកណាតមានថង់មានអីមួយ set ដូចគ្នានេះអានេះ99អានេះមានប្រអប់99ដៃជើងគេតិចមើលអូអានេះស្អាតខ្ចីញញហ្មងអត់ភ្លឹងហ្មងអានេះស្អាតដែរបងប្អូននិយាយទៅអី3គ្រាប់មិញអីស្កូពៀនអីឆ្វេងមិញអីរៀងស្នាមទីស្នាមកន្លែងនេះប៉ុន្តែអាប្រភេទក្រោយ3 2គ្រាប់3គ្រាប់នេះគឺស្អាតភ្លឹងប៉ុនគេមែន99នេះនៅមានប្រេងខ្លាំងអូខេអានេះស្អាតភ្លឹងហ្មងរកកន្លែងតអត់មានអានេះចូលក្នុងស្រោមសិនអានេះ18សបុតមានកណាតមានអីធំធៅ18ដៃស្ដាំណា18នេះរង្វល់ជុំវាមានមួយជុំនេះគឺរង្វល់ជុំខ្ពស់ហ្មងប្រភេទ MD Monster Dry ណាអូនេះស្អាតដែរគាត់បាតោះសម្រាប់បងប្អូនដែលបារម្ភឆាតមកវឺតមកអានេះ18ណាបងប្អូនរក18មានស្នាមសាច់សក់លើតិចនេះសិតតែដុំអត់តន់សម្អាតទេដកមកពីប្រអប់អត់តន់សម្អាតទេណាដៃស្ដាំ
អូខេអញ្ចឹងចាំមើលហើយវីដេអូបន្ទាប់ថ្ងៃស្អែកបងប្អូនណានេះសម្រាប់ stop ប៉ុណ្ណឹងចាំមើលខ្ញុំរៀបឯកសារខ្ញុំបន្តវីដេអូបន្តិចទៀតហ្នឹងហើយនេះហើយខ្ញុំទៅរៀបឲ្យបងប្អូនមើលឲ្យច្បាស់តា stop ហើយទៅតែចូលថ្មីថ្ងៃនេះណាជាមួយនឹង stop ចាស់ផងខ្ញុំក៏ប៉ិតនៅសល់អីអន្តរេសក៏ប៉ិតអន្តរេស2គ្រាប់ឯអន្តរេសអាចាស់នៅដៃស្ដាំដែរហើយនឹងឆ្វេងមួយទៀត Daiwa Alpha ណាអញ្ចឹងខ្ញុំបញ្ជាក់ប្រភេទ SLX នេះ99ចុចមានប្រអប់មានអីមួយសេតណាហើយខ្ញុំបញ្ជាក់ណាអីវីដេអូធ្វើនេះអត់តន់សម្អាតទេដុំមកអត់តន់ជូតដីអត់តន់ជូតអីទេណាអញ្ចឹងសភាពដុំគឺយើងឃើញស្ដែងហ្មងហើយនៅតែជូតទៀតគឺស្អាតភ្លឹងហ្មងបើថាគ្រឿងក្នុងខ្ញុំនឹងតេស្តធានាឲ្យសម្រាប់ការស្ងាត់ការហាប់ណែនអីអញ្ចឹងហើយទី1នេះហើយ SLX XT ណាដៃស្ដាំរវើជុំកដាលរវើជុំ 7.4 អានេះដល់រ៉េស18គឺមានតែមួយរវល់ជុំទេអាហ្នឹងរវល់ជុំខ្ពស់ហ្មងហើយនេះអី Scorpion 99ចុចដែរទាំងក្នុងទាំងក្រៅមានប្រអប់មានសិតណាអត់មានឈុតមានស្នាមហើយអានេះអីស្ដាំអត់មានប្រអប់ប៉ុន្តែយើងមានស្រូបនេះឲ្យជំនួសប្រអប់នេះវិញណាប៉ុន្តែអីអាស្ដាំនេះវាអីមានចំណុចដែលឲ្យកត់សម្គាល់នេះបន្តិចគឺមិនបន្តិចទេបងប្អូននេះតើនេះណារៀងឈូសបន្តិចទេអាហ្នឹងនិយាយឲ្យបងប្អូនឃើញច្បាស់ហ្មងណាបាទហើយក្រៅពីហ្នឹងគឺអត់អីទេគឺស្អាតភ្លឹងណាអញ្ចឹងស្ដាំយើងស្ដាំមាន2គ្រាប់ Scorpion ប៉ុន្តែអាមួយមានប្រអប់ set អាមួយហើយអត់ប្រអប់ទេប៉ុន្តែមានស្រោមហើយនឹងស្នាមឈូសបន្តិចទេណាតទៅពិនិត្យបានឃើញហើយនៅមួយទៀតឆ្វេងអត់ប្រអប់ទេប៉ុន្តែមានស្រោមនេះប៉ុន្តែគឺហើយស្អាត99ឆ្វេងនេះអត់មានស្កូតមានស្នាមទេណាស្អាតអូខេអញ្ចឹងខ្ញុំធ្វើវីដេអូត្រួសប៉ុណ្ណឹងរឿងវែងដែរត្រួសពី10នាទីអញ្ចឹងសម្រាប់បងប្អូនចាប់អារម្មណ៍ឃើញឆាតមកសួរតម្លៃបានណាតម្លៃ100ជាងបងប្អូនណាអានេះ200ជាងណាហើយស្អាតដែរអានត្រេសនេះអូខេអរគុណច្រើន